វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងចាចឹងបច្ចុប្បន្នគឺយើងឃើញហើយថាបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅតែជាបញ្ហាចោតដែលមិនទាន់ដោះស្រាយបានល្អនោះទេហើយវាបានឆក់យកជីវិតមនុស្សនៅលើផ្លូវថ្នល់អស់ជាច្រើនជាមួយគ្នានេះដែរយើងឃើញថាមូលហេតុដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍មានដូចជាកត្តាយានជំនិះកត្តាផ្លូវថ្នល់និងកត្តាអាកាសធាតុក៏ដូចជាការប្រើប្រាស់នៅជាគ្រឿងញៀនហើយមួយទៀតគឺតាកតងទៅនឹងការបរិភោគនៅពិសានៅគ្រឿងស្វឹងជាដើមចាគឺมันគ្រប់នៅច្បាប់នៃការបើកបរទាំងអស់នេះគឺជាការមិនឲ្យតម្លៃចំពោះជីវិតខ្លួនឯងដូចជាជីវិតអ្នកដទៃហើយក្នុងនោះបងស្រីម្នាក់ចានៅថ្ងៃទី14ខែតុលាម្សិលមិញថ្ងៃនឹងតែម្ដងគឺមានការបង្ហោះរូបភាពជាច្រើននៅក្នុងគណនី Facebook របស់គាត់ដែលមានឈ្មោះថា Nutsia TV ក្នុងករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តដឹកប្រេងឥន្ធនៈនិងម៉ាក Dodge Sys ពណ៌ប្រផេះដោយមានខ្លឹមសារថាកុំលេងសើចជាមួយនឹងអាយុជីវិតប្តីប្រពន្ធខ្ញុំពេកអីពួកអាចចង្រៃបើកឡានធំៗមួយចំនួនសូមគិតដល់អាយុជីវិតគេផងជីវិតយើង3នាក់នេះអាឯងយកអីមកសងពួកចាកណ្ដាលជេរតិចទៅចាពួកអាថោកទៀតនេះបន្ទាប់ពីរថយន្តដឹកប្រេងឥន្ធនៈក្រុមហ៊ុនតេឡាស្លាកលេខភ្នំពេញ 4A3901 បើការរថយន្តរបស់គាត់ម៉ាក់លិចស៊ីពណ៌ប្រផេះបដាឲ្យធ្លាក់ផ្លូវរងរបួសនិងខូចខាតរថយន្តមួយភាគធំផងដែរចា៎នេះគឺជារូបភាពទាំងស្រុងដែលបងស្រីគាត់ខឹងហើយក្នុងនោះគឺតកតងទៅនឹងចរាចរណ៍យើងមិនដឹងថាតើអ្នកដែលគាត់បើកានោះគាត់ចេតនាឬក៏មិនព្រោះបើគាត់ថាមិនអាចមានណាយករឿងលេងសើចជីវិតមនុស្សមកធ្វើទេអាចថាពេលខ្លះគ្នាចេតនាឬក៏គាត់ក្នុងស្ថានភាពពិសាគ្រឿងស្រវឹងអីណាមួយយើងអាចដឹងដែរប៉ុន្តែក្នុងនាមជាអ្នកបើកបរគួរតែបើកបរដោយការទទួលខុសត្រូវបើស្រវឹងសូមកុំបើកបរដោយការទទួលខុសត្រូវខ្ពស់ចា៎បាទនេះគឺជាការសំដែងនៅភាពខឹងសម្បារបស់គាត់បាទដែលគាត់គិតថាវិញនឹងទទួលរងនៅគ្រោះថ្នាក់ដល់ជីវិតសម្រាប់គាត់និងប្តីរបស់គាត់ក្នុងគ្រួសារគាត់នៅពេលដែលគាត់បើកបរហើយត្រូវបានរថយន្តធំបាទរថយន្តដឹកប្រេងសាំងបាទគឺថាគាគាត់តែម្ដងបាទធ្លាក់ទឹកបឹងបលាយនោះបាទអញ្ចឹងនេះហើយដែលធ្វើឲ្យគាត់ខឹងសម្បានេះដោយសារតែស្មារតីរបស់ហ្វាមីគាត់ដែលជាអ្នកបើកបរមាំទាំដែរដែលអាចបួងជង្គោតបាទទុកបានបើសិនជាស្មារតីខ្សោយគឺថាអាចកលាប់ប្រមាណត្រឡប់ទេហើយមិនសង្ឃឹមថានឹងបានរស់រៀនមានជីវិតហើយនឹងបានសរសេរនៅក្នុង Facebook សម្ដែងកំហឹងនេះទេបាទនេះគឺជារឿងមួយដែលជារឿងពិតដែលជាទូទៅយើងសង្កេតឃើញថាអ្នកបើកបររថយន្តប្រភេទធំធំហ្នឹងហេតុអីក៏ប្រហើនម៉េះបាទហើយឆ្លើយទៅទៀតបាទគឺថាអាងតែខ្លួនបើកធំហ្នឹងគឺថាចង់ជន់គេទូចអតាចចង់ជន់ម៉ូតូចង់ជន់ឡានអីណាផ្សេងៗលើផ្លូវតាមអំពើចិត្តហើយថ្ងៃមុនឃើញថាជិះឡានក្រុងឡានដឹកជ្រូកដឹកដីអីហ្នឹងគៀគ្នាពេញផ្លូវតាមគៀគ្នាវ៉ាគ្នាបាទហើយអត់អាគិតអាណិតអាសូរគេដែលនៅលើដងផ្លូវជាមួយគ្នានេះគេមិនដឹងជាភ័យប៉ុណាគិតប៉ុណាបាទអញ្ចឹងភាកច្រើនគឺប្រហើនតែម្ដងបើករថយន្តធំធំហ្នឹងគឺថាអាងតាបុកគេជន់គេហើយគឺបើកទ្វាររត់ប្រុចចាបើកទ្វាររត់បាត់ហ្មងអញ្ចឹងហើយបានគេចាប់បានគេវាយណាណាឈឺខ្លួនណាបាទអញ្ចឹងហើយបានថាវាមិនដឹងតែគិតយ៉ាងម៉េចដែលប្រហើនរបៀបនេះឆ្លួយរបៀបនេះធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតរបស់គេធ្វើឲ្យគេបាត់បង់អាយុជីវិតធ្វើឲ្យគេរបួសពីការអស់មួយជីវិតដោយសារតែយើងមួយប្រព្រឹត្តភ្នែកនេះដែលយើងប្រហើនដែលយើងឆ្លើយបាទដែលយើងវាយើងចែងឬក៏យើងស្រវឹងឯនេះណាសម្រាប់គេអញ្ចឹងហើយបានថាសូមអំពាវនាវឲ្យអំពាវនាវទៀតក្នុងនាមជាអ្នកសូមឲ្យគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាសូមឲ្យបើកបរដោយការយោគយល់អធិស្ឋានបាទសូមឲ្យផ្លាស់ប្ដូរនៅចរិតឬក៏ទម្លាប់អាក្រក់ដែលថាវាចែងយកតែមកឈ្នះយកតែមកលឿនខ្លួនឯងចង់រុលទៅមុខតែខ្លួនឯងដោយគ្មានការយោគយល់ដោយគ្មានការអនុគ្រោះទៅដល់អ្នកបើកបរដទៃនៅលើដងផ្លូវជាមួយគ្នាបាទ
nhưng chẳng hỏi bạn kia khơi chỉ bị xét xét xa nổ sợ để trên bị xả la mà đoàn bà có chỉ cần tưởng vông rưu có đa ở chỗ môi mất phẹt tăng o khá nâng trên bị xả la tam phở khá nô để thôi trả ra cho nâng cứ thay ruột dôn thông thông đi phía trả ra cân xét xả la xả lập rưu có buộc bị ca tại mà đoàn khơi cứ ai à nói à thòm nà để xả lập tiếng nữ ai xâm than chỉ xét xả la con kê con dương mùi kê bà ôn bà sẽ lắp bắt bóng chỉ vứt nên là lưu phơi khăn áo đại sa tại cột nặng trả ra cho đại thư ở miền vị và đệ sở rạn nơi không công cột xa bắt bóng nơi con chỉ tì sở lạnh bắt bóng nơi mùi bắt bóng nơi ôn chào chỉ tì sở lạnh nơi hai bàn đầy thai dương trâu tại kết làng vinh cho ruông cửa rút cho bạp trả ra cho bác bó đời ca prong pro giác chỉ nít khi ấy thông chiên ca cổ rút cho bạp nâng tê cho bạp nâng cứ ở lúc đăng hơi ở lúc chạy bác bò rượt dân, ở lúc chạy bác bò mở tô cứ ở lúc đang kịp sắp xài rô tật ngài cứ thật nạn trả ra cho để sắp rô tật ngài ở lúc cư thầm mê xa mà ở đây thầm bò mình đang bị chạy bác có ở lúc đang thầm khuôn ái nhé thầm thầm chạy bác luôn ái bác bò rượt ca prong bò giặt nếu bò dây bị chạy bác thầm mình dô đang chạy bác giống mách bò mình dô cứ kê bình dô giang sông khép ở dô tới thầm bác bố đôi bác căn sát năm bác bố đôi ca ăn ở cửa á chia sẻ dụng dụng kia bác bố đôi cửa rút lương sả nha ở lúc xóa lấy lương sả nha có hôm kêu lương ba ở lúc xóa lấy sả nha bác chú vinh bác sát năm ở lúc xóa tới đây sát năm đại chú vinh nhưng chẳng lẽ bác bố tặng ở dụ ta chạy bác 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 năng mà này mình chẳng bác mê tra ni mê tra nụ ấy tí tê bác xâm cô tặng bác năng tư ở lúc bán đăng bán tròn trăm hết bác bố tư ai bình chiếc ba nước cứu thân ạ trả ra cho hỏi.